ហើយចំណុចដែលពិសេសមួយទៀតព្រំវានៅទីនេះគឺអប្សរាហើយដីដែលយើងដាក់លក់នៅខាងនេះគឺផុតអប្សរាមានប្លង់រិនលំហែក៏ត្រូវលំនៅឋានជាប្រចាំថ្ងៃក៏ត្រូវបាទហើយជាពិសេសខាងក្រោយយើងមានអូបាទសូមគោរពសូមជម្រាបសួរពុកម៉ែបងប្អូនបាទសុខសប្បាយថ្ងៃនេះខ្ញុំមានដីលំហែ ជាក្រុងមួយកន្លែងសម្រាប់លក់លំហែក៏ត្រូវលំនៅឋានជាប្រចាំថ្ងៃក៏ត្រូវបាទហើយជាពិសេសខាងក្រោយយើងមានអូបាទអូនេះទឹកចេញផងទឹកហូរពីអូធំមកផងបាទហើយនេះទឹមតែរៀបចំបាទជម្រៅបាន3ម៉ែត្របាទដូចមិញមាត់ត្រីហើយចំណុចដែលពិសេសមួយទៀតព្រំវានៅទីនេះគឺអប្សរា ហើយដីដែលយើងដាក់លក់នៅខាងនេះគឺផុតអប្សរាមានប្លង់រឹងប្លង់រឹងកាន់កាប់បាទមិនជាប់ជាមួយនឹងធនាគារប្លង់រឹងនៅនឹងខ្លួនបាទហើយនេះព្រំខាងក្រោយនេះដល់ពេលខែវស្សាស្អាតស្អាតថងថាដល់ពេលគេធ្វើស្រែមកវាស្រូវខាងក្រោយនេះពេញសិតតែស្រូវបាទហើយមានបែបធម្មជាតិបើនិយាយពីធម្មជាតិគឺនៅធម្មជាតិច្រើននៅខ្យល់បរិយាកាសក៏ល្អ បាទអញ្ចឹងគឺល្អមែនទែនសម្រាប់ពុកម៉ែបងប្អូនចង់បានដីធំធ្វើផ្ទះលំហែក៏ត្រូវធ្វើផ្ទះស្នាក់នៅជាប្រចាំថ្ងៃក៏ត្រូវធ្វើផ្ទះដាក់ជួលឲ្យភ្ញៀវក៏ត្រូវបាទហើយជម្រៅ3ម៉ែត្របាទហើយនេះបាទខ្ញុំបង្ហាញព្រំឲ្យពុកម៉ែបងប្អូនបានងាយយល់បាទត្រឹមនេះព្រំព្រំដីយើងនេះមកខាងនេះទៅមុខផុតអប្សរាហើយបាទពីព្រំថ្មនេះមកក្រោយដល់ស្ទឹងអត់ដល់អូនេះវានៅជាប់ក្នុងតំបន់អប្សរាដូចផ្ទះអ្នកស្រុកអ្នកភូមិនៅរាប់រយគ្រួសារទៅមុខទៀតសតតែអ្នកស្រុកអ្នកភូមិជាភូមិមួយប្រចាំក្នុងខេត្តសៀមរាបនៅក្នុងស្រុកប្រាសាទបាគងដែលឲ្យទៅពេលគេឡើងមៀកឬបនភូមិគេលេងសប្បាយគូមុខគូមាត់គេតបតែងស្រីធ្វើប្រុសប្រុសធ្វើស្រីអញ្ចឹងបាទហើយដីនេះដែរស្ថិតនៅក្នុងភូមិស្ពានក្អែកឃុំកណ្ដែកស្រុកប្រាសាទបាគងខេត្តសៀមរាបផ្លូវខាងមុខជាផ្លូវគោកក្រហមផ្លូវនៅក្នុងប្លង់កាត់ចំណីហើយទំហំ24ម៉ែត្រប្រព័ន្ធភ្លើងមានប្រព័ន្ធទឹកសពថ្ងៃយើងប្រើទឹកម្ដងទេប៉ុន្តែតិចទៀតគេរត់ទឹកស្អាតចូលហើយដោយសារខាងមុខផ្លូវជាតិលេខ6ហ្នឹងកំពុងតែតទឹកស្អាតហើយយើងចុះពីផ្លូវជាតិលេខ6ចម្ងាយតែ1500ម៉ែត្រទេទំហំដីយើងនេះបាន3532ម៉ែត្រការ៉េជាប្រភេទប្លង់រឹងហើយជម្រៅកន្លែងនេះពីខ្ញុំឈរនេះទៅដល់ផ្លូវអឺផ្លូវខាងមុខបាន60បាទហើយក្បាលយើងជាប់ជាមួយនឹងផ្លូវខាងមុខហ្នឹងបាន32ហើយជាប់ជាមួយនឹងបន្លាយទឹកដែលយើងកំពុងរៀបចំស្ដារនេះបាន38បាទហើយដីហ្នឹងវារៀងយេចាំមើលខ្ញុំបង្ហាញឲ្យនេះអានេះយើងបាន38អញ្ចឹងណាហើយទៅបាននេះអាកន្លែងស្បៃខ្មៅនេះមកដល់កន្លែងដាំរនងនេះវាបាន30ជាងបាទ30ជាងហើយវាកាច់មកយេតិចកាច់ក្រោយក្រោយផ្ទះ1ឡូ25ជម្រៅ20 20ជាងទៀតបាទវាសរុបទៅ3000ការ៉េជាងហើយដីនេះរៀបស្អាតណាម្ចាស់គាត់ស្រឡាញ់ដីនេះគាត់អឺទំរៀបអស់3000គាត់គាត់ស្ដារស្ដារបលាយទឹកនេះយកអាចដីមកចាក់បានប៉ុណ្្នឹងហើយយើងអាចថាលុបបន្ថែមទៀតប៉ុណ្ណេះអស់ប្រហែលជា3000អីទៀតហ្នឹងលុបពេញបានណាបាទ3000 3000នេះតិចតួចយើងរៀបដីនេះបើរៀបទៅដល់ស្អាតទី1វាមានទឹកនេះតាំងប្រាំងតាំងភាសាទឹកហ្នឹងអត់រីងទេបាទធ្វើទឹកថ្លាឆ្វេងទឹកស្អាតលេងទឹកបានអីបានមិនមែនជាប្រភេទទឹកល្អទេហើយនេះខ្សាច់នេះបងប្អូនមើលខ្សាច់នេះខ្សាច់ល្អណាខ្សាច់ហ្នឹងយើងបាវាទុកអញ្ចឹងដល់ពេលណាយើងចង់ធ្វើជាឆ្នេរឲ្យឲ្យអាបុលកឈូសមកធ្វើជាឆ្នេរមកយើងអាចដាំដើមឈើ1 2 3ចន្លោះនេះសិតតែជាកន្លែងយើងអាចដាំក្រូចឆ្មាក្រូចពោធិ៍សាត់ដូងដំណាំអីយើងដាំបានគ្រប់ដំណាំដោយសារដីវាមានជីជាតិដង្ហើមទឹករាក់បាទហើយខាងមុខយើងអាចធ្វើផ្ទះនៅនិយាយទៅល្អសម្រាប់ធ្វើ ផ្ទះនៅរស់នៅប្រចាំថ្ងៃធ្វើផ្ទះលំហែបាទនេះចាំមើលចំដើរមកព្រំខាងនេះដោយសារគាត់ទឹមរៀបចំហើយតម្លៃធូរថ្លៃលក់តម្លៃធូរថ្លៃធូរថ្លៃទេបាទអានេះគាត់រៀបចំទៅគាត់មិនបានបូកបញ្ចូលនឹងតម្លៃទេបាទគាត់រៀបចំថាចង់ដាំអីចង់អីទៅគាត់គាត់អត់មានពេលហើយគាត់ស្រឡាញ់គាត់ស្រឡាញ់បែបធម្មជាតិបាទដីហ្នឹងនេះព្រំព្រំយើងទៅនេះបាទទៅនេះអានេះគេដាំអមនោះគេដាំអមលក់បាទនេះព្រំយើងហើយទៅដល់ក្រោយផ្ទះនេះมันកាច់មកយេះហើយឡើងនេះយេះវិញបាទមកស្អាតកន្លែងនេះដាំដូងក៏បានដាំក្រូចក៏បានបាទហើយទឹកវិញថ្លាស្អាតមែនទែនទឹកនេះខាងក្រោយយើងនេះសិតតំបន់អប្សរាប៉ុន្តែគេមានផ្ទះ1 2 3អញ្ចឹងទៅហើយជាពិសេសវាស្រែចាំមើលដល់ខែខែបសាស្រែខៀវសងាត់ខ្យល់អាកាសនិយាយទៅវាល្អហើយយើងទៅក្នុងក្រុងអត់ឆ្ងាយទេទៅក្នុងក្រុងបាទយើងឡើងទៅផ្សារម៉ាក្រូផ្សារស្វាយធំអីចំណាយពេល10នាទីទៅ5 10នាទីផ្លូវជាតិលេខ6ថងភ្លឹងអញ្ចឹងទៅចូលដល់ព្រះអង្គជែកព្រះអង្គចំអីចំណាយពេល20នាទីបាទហើយយើងបានដីធំយើងបានដីធំចំណាយលុយមួយល្មមបាទចំណាយលុយតិចហើយផ្លូវមុខក៏ផ្លូវធំផ្លូវមេចេញចូលឡានទូចធំបានបាទនេះហើយអត់ស្ងាត់ទេក្នុងការរស់នៅអ្នកស្រុកអ្នកភូមិមានតាំងផ្លូវចេញតាំងផ្លូវចូលក្លុកក្លៀតសិតតែអ្នកស្រុកហើយនេះផ្លូវយើងមានផ្លូវបបែកផ្លូវបបែកទៅនេះមួយយើងឡើងមកទៅប្រាសាទបាគងបាទទៅចំប្រាសាទបាគងហ្មងបាទហើយផ្លូវបបែកទៅឆ្វេងយើងឡើងទៅដីតាកែវសរ៉ាន់ទៅអូតរីសតបាទរីសតលំដាប់ផ្កាយ5យើងទៅចូលដល់ក្នុងក្រុងវិញក៏ត្រូវទៅដល់កណ្ដែកទៅដល់តពាំងទឹមអីទៀតបាទអានេះមកខាងមុខតិចបាទហើយផ្ទះនេះយើងអត់មានទេផ្ទះនេះលក់ផ្សេងទេចង់និយាយថាដីយើងលក់ទៅដីទេផ្ទះនេះអឺម្ចាស់ម្ចាស់មុនគាត់លក់ផ្សេងពេលណាគេត្រូវថ្លៃអញ្ចឹងរើឈើយកទៅអញ្ចឹងអាផ្ទះនឹងវាយចោលអញ្ចឹងទៅបាទនេះគាត់ចាក់បានមកមកជ្រុងមុខនេះហើយបាទបានចូល30 40%ឯងនៅរពេញមួយជ្រុងទៀតបាទដីនេះតុបតែងស្អាតតុបតែងលបងតុបតែងដីតំណាំអីមកស្អាតបែបផាសុខភាពហ្មងលំហែលំហែបែបអបជនព្រំយើងទៅនេះព្រំបាទព្រំហើយនេះផ្លូវខាងមុខបាទផ្លូវកោក្រហមមកចេញចូលឡានស្រួលខាងមុខមានលក់ចាប់ហួយមានអីចឹងនេះចំណីផ្លូវនៅនេះចំណីផ្លូវនេះចំណីផ្លូវមកត្រឹមជើងកសហ្មងបាទចំណីផ្លូវមកត្រឹមជើងសផ្លូវ24ម៉ែត្របាទអានេះផ្លូវឡើងទៅផ្លូវជាតិលេខ6បាទចុះទៅឡើងទៅ1500ម៉ែត្រយើងដល់ផ្លូវជាតិលេខ6ដល់ផ្លូវជាតិលេខ6បើយើងឡើងឆ្វេងយើងទៅក្រុងសៀមរាបបើយើងឡើងស្ដាំមកបាគងកន្លែងមន់អាំងបាគងផ្លូវជាតិលេខ6បាទនេះផ្ទះផ្ទះឈើមានអីគ្រឿងឈើច្រើនដូចជាម្ចាស់គាត់លក់ប្រហែល3000ណាគ្រឿងឈើអានេះទិញទៅរើបាទអាចធ្វើកូនផ្ទះធ្វើកញ្ចុះឲ្យបានបាទអានេះនៅក្នុងតំបន់នេះយើងរស់នៅបែបជាសហគមន៍ភូមិចាស់ភូមិបុរាណបាទហើយអ្នកស្រុកអ្នកភូមិរស់នៅរាប់រយឆ្នាំមកហើយបាទហើយជាពិសេសយើងនៅបែបធម្មជាតិច្រើនតាំងបន្លែតាំងត្រីសាច់ងាយស្រួលទិញភាគច្រើនត្រីអីសិតតែត្រីមកពីទន្លេសាបបាទហើយបន្លែអ្នកស្រុកអ្នកភូមិគាត់ដាំតាមផ្ទះបាទមិនថាតកួនជីម្អមនិយាយទៅគ្រប់សឹងដាំសឹងគ្រប់ផ្ទះបាទបាទព័ត៌មានលម្អិតពុកម៉ែបងប្អូនអាចទំនាក់ទំនងតាមរយៈលេខទូរស័ព្ទខ្ញុំបាន085 28 28 82លេខដែលមាន Telegram សូមអរគុណសូមជម្រាបលា។